នេះកំពុងធ្វើការវាស់វែងដើម្បីដាក់ភ្លើងនៅហាងពេជ្រមួយនៅភ្នំពេញយើងនេះហើយភ្លើងនេះគឺគាត់ដាក់ពីមុនគឺដាក់ខាងខ្ញុំនឹងដាក់ដែរប៉ុន្តែគាត់ឥឡូវគាត់ដូរទូថ្មីគាត់ចង់ដូរភ្លើងឲ្យថ្មីដល់ឡើងនេះហើយភ្លើងនេះគឺភ្លើងខាងខ្ញុំដាក់នេះឃើញគឺវើលប៉ុន្តែចាស់ចាំងគឺធានាតែនៅក្នុងពេជ្រចាហើយភាគច្រើនមកចាស់ហាងពេជ្រធំធាត់ដាក់តែភ្លើងខាងខ្ញុំនឹងថានៅក្នុងស្រុកខ្មែរឲ្យជាងណាក៏ធានាថាអត់ដូចគ្នាគេដាក់ឲ្យបាទខ្ញុំសវណ្ណសាកសូមគោរពនឹងជម្រាបសួរជាពិសេសគឺជម្រាបសួរដល់ម្ចាស់ហាងពេជ្រឬក៏ម្ចាស់ហាងគ្រឿងអលង្ការនានាដែលមានបញ្ហាចំពោះភ្លើងបំភ្លឺគ្រឿងអលង្ការនិងពេជ្ររបស់អតិថិជនដែលវាមិនចែងចាំងដូចចិត្តយើងខ្ញុំបាទមានទទួលកំងភ្លើងពីបរទេសចំពោះភ្លើងដាក់តាំងក្នុងទូពេជ្រភ្លើងដាក់ពីលើពីដានភ្លើងបង្កប់ក្នុងអំពូលដើម្បីឲ្យអតិថិជនដែលចូលមកតួគាត់មើលផលិតផលយើងឃើញថាវាចែងចាំងអស្ចារ្យហើយធានាថាគ្មានដូចទេស្រុកខ្មែរបើមានដូចក៏ពិបាករកឬក៏ថ្លៃដែរហ្នឹងហើយពួកអីម្ចាស់ហាងពេជ្រធំគាត់បានដាក់រួចហើយគាត់សុខចិត្តរើភ្លើងចាស់ចោលឲ្យឧទាហរណ៍ដូចជាហាងពេជ្រធំនៅភ្នំពេញហើយនេះដែរគឺជារូបភាពនៅក្នុងហាងមួយគឺហាងពេជ្រហុងកុងគាត់បានដាក់ភ្លើងតម្លើងពីខាងខ្ញុំដែរហើយគឺប្រហែលជា10ឆ្នាំហើយតែឥឡូវគាត់ត្រូវការដូរកញ្ចក់ដូរទូថ្មីហ្នឹងហើយគាត់ត្រូវការដាក់ភ្លើងនោះថ្មីទាំងអស់ដោយសារពីមុនគាត់ដាក់តែគាត់ដាក់ចាត់ឆាយភ្លើងយើង80%ទៅនៅភ្លើងដែលគាត់តម្លើងហើយអញ្ចឹង20%អញ្ចឹងទៅតែសារនេះគឺគាត់ដូរទាំងលើទាំងក្រោមទាំងក្នុងទូទាំងនៅប្រកបក្នុងពូលរបស់គាត់ពីលើដើម្បីឲ្យពេលដែលភ្ញៀវយកចិញ្ចៀនពេជ្រឬក៏កងដៃខ្សែកពេជ្រហ្នឹងមកមើលនៅលើទូនោះគឺក៏មានភ្លើងដែលចាំងមកពីលើដែរហើយជាក់ស្ដែងបងប្អូនមើលពូលទៅគឺមួយទឹកឬមួយទឹកកន្លះមួយទេប៉ុន្តែធានាថាពេជ្របងប្អូនគឺជាពេជ្រដ៏អស្ចារ្យគឺចែងចាំងមែនទែនហើយចំពោះអំពូលនោះគឺ1ម៉ែត្រហ្នឹងគឺយើងដាក់តែ10អំពូលឬក៏12អំពូលទេបាទមិនដូចអំពូលផ្សេងឧទាហរណ៍ថាអំពូលខ្លះគាត់ដាក់ទាំងជួរជាក់ស្ដែងគឺហាងពេជ្រគាត់សាកភ្លើងខ្ញុំហើយគឺគាត់បានសម្រេចថារើភ្លើងចាស់ចោលហើយគាត់ក៏ដាក់ភ្លើងខាងខ្ញុំហ្នឹងហើយពីធម្មតាទេម្ចាស់ហាងពេជ្រមួយគាត់មិនសូវសនចិត្តរឿងតម្លៃទេឲ្យតែរបស់យើងគឺវាធ្វើឲ្យលទ្ធផលគាត់មើលទៅគឺគួរចាប់អារម្មណ៍មែនពិតហើយគុណភាពគឺប្រើបានយូរមិនក្រោម10ឆ្នាំហ្នឹងចំពោះទាំងភ្លើងទាំងដំហ្នឹងហើយនេះជាក់ស្ដែងបងប្អូនមើលទៅគឺនេះយើងថតឲ្យឃើញភ្លើងតែយើងបញ្ឈរមើលពីលើយើងអត់ឃើញភ្លើងយើងឃើញតែចំណងចាំងទៅផលិតផលយើងទេហើយចំណុចនេះគឺចិត្តភាពនេះនៅក្នុងហាងពេជ្រនេះដែលគាត់ត្រៀមនឹងដាក់ហើយគឺប្រហែលខ្ទង់100ម៉ែត្រស្ដើង103ម៉ែត្រគឺបានវាស់រួចរាល់ហើយហ្នឹងហើយក៏មានហាងពេជ្រផ្សេងដូចជាមួយគៀងហុងកុងនិងប្រាសាទពេជ្រគាត់ធ្លាប់ដាក់រួចហើយសម្រាប់អំពូលមួយនេះដែរនេះអំពូលដែរគឺជាមិនមែនជាភ្លើងខាងខ្ញុំទេតែនេះគឺជាភ្លើងគាត់ដាក់ខ្លួនឯងនៅស្រុកខ្មែរហ្នឹងហើយសម្រាប់នេះហាងពេជ្រមួយទៀតបងប្អូនប្រកាសជាស្គាល់សង្ឃឹមបងប្អូនស្គាល់គឺហាងពេជ្រនេះក៏គាត់បានកំងរួចហើយគឺក៏បានវាស់វែងរួចហើយគឺគាត់ដាក់តែក្នុងទូទេលើពីបានគាត់ដាក់ទេតែដោយសារតែបញ្ហាជំងឺ Covid ហ្នឹងយើងក៏ផលិតកំងពូលមកហើយក៏យកបកគលគាត់ហើយតែគ្រាន់តែយើងអត់ទាន់បានទៅតម្លើងឲ្យគាត់បើគាត់មានជាងគាត់អាចហៅជាងតម្លើងខ្លួនគាត់បានអញ្ចឹងយើងតាមនេះយើងគិតតម្លៃជាងឲ្យគាត់ចឹងទៅដោយសារគាត់អត់មានជាងគាត់ចាំឲ្យស្ងាត់ Covid គាត់ឲ្យយើងទៅតម្លើងឲ្យគាត់ហ្នឹងហើយដោយសារអីអំពូលនេះគឺគាត់ដាក់ហើយគឺគាត់រៀបចំឲ្យជាងនៅស្រុកយើងគាត់ដាក់ហើយដោយសារឲ្យ
គាត់មើលទៅអត់ពេញចិត្តហើយគាត់ប្រាប់ឲ្យរើចេញទាំងអស់អំពូលចាស់ហ្នឹងគាត់រើចេញអស់ហើយគាត់ដាក់អំពូលនេះគឺអំពូលបែបនេះវិញអំពូលភ្លើងដែលកំងពីយើងខ្ញុំហ្នឹងហើយបើអតិថិជនឬម្ចាស់ហាងពេជ្រម្ចាស់ហាងគ្រឿងអលង្ការមានចំណាប់អារម្មណ៍អាចតំណែងមកខាងខ្ញុំបានខ្ញុំផ្ទាល់គឺមានទទួលរៀបចំតម្លើងភ្លើងជូនគឺភ្លើងបែបនេះឯងហើយបើបងប្អូនចង់ដឹងទេបងប្អូនស្រាប់ទៅមើលនៅហាងហុងកុងហាងប្រាសាទពេជ្រហើយសម្រាប់ហាងពេជ្រមួយទៀងមួយគឺគាត់កំងភ្លើងមកហើយតែគាត់មិនបានដាក់ទេអញ្ចឹងគាត់នៅប្រើភ្លើងចាស់នៅឡើយទេនេះគឺជាសកម្មភាពរបស់គេនៅក្នុងហាងនេះអញ្ចឹងហើយទស្សនារូបភាពនៅវីដេអូខ្លះៗអំពីភាពចែងចាំងរបស់ភ្លើងនេះបាទក៏សូមអរគុណហើយសូមជម្រាបលាតែម្ដងណាកុំភ្លេចបើសិនមានចំណាប់អារម្មណ៍អាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលខ្ញុំបានដាក់លើខាងក្រោមនេះបាទអូខេអរគុណច្រើន